បាទបងប្អូនឥឡូវរៀបហើយហើយកន្លែងនេះគឺទឹកតិចទឹកវាមុនតិចបាទហើយវាកកដោយសារវាមានស្លឹកឈើធ្លាក់ចូលច្រើនអញ្ចឹងបន្ទាប់ពីបាទយើងធ្វើការបឺតទឹកចេញខ្លះបន្ទាប់មកបន្ថែមទឹកហើយទឹកនេះគឺខ្ញុំប្រើទឹកអណ្ដូងទេបងប្អូនដោយសារទឹកអណ្ដូងខ្ញុំវាអត់ប្រៃអត់ឆ្លេមទេ វាស្ទើរតែដូចទឹកស្រះអញ្ចឹងអាចចិញ្ចឹមត្រីបានប្រកាត់ត្រីបានអញ្ចឹងខ្ញុំដាក់ទឹករួចរាល់ហើយខ្ញុំដាក់ជាមួយនឹងស្លឹកឆាត់បាទនេះបងប្អូនបាទដាក់ស្លឹកឆាត់ប្រហែលស្លឹកចូលហើយជាមួយនឹងស្លឹកចេកបាទហើយកន្លែងនេះគឺខ្ញុំធ្វើការគ្របបងប្អូនបាទគឺខ្ញុំគ្របជាមួយនឹងស្បៃខៀវ នៅផ្ទះខ្ញុំនៅកន្លែងនេះសបោព្រៃបាទដល់ពេលសបោព្រៃចឹងទៅគឺសបោសត្វចាបហ៎បងប្អូនសបោសត្វចាបចឹងយើងអាចនេះទេយើងអាចអត់គ្របបានទេបើសិនជាយើងអត់គ្របអាហ្នឹងអត់មានសល់ទេបាទជាប័ណ្ណពិសោធន៍គឺអត់សល់ទេពេលនៅប្រប៉ិនចុងចកេះហ្នឹងច្រើនណាឬក៏ប្រប៉ិនគល់ចកេះច្រើនណា បាទដល់ពេលយើងទុករៀងយូរកាន់តែបាត់ទៅបាត់ទៅយូរយូរនៅសល់តែ4 5គ្រាប់ក៏មានដែរនៅខ្ញុំនេះសបោចាបចាបស៊ីត្រីតូចតូចហ៎បងប្អូនអញ្ចឹងយើងមិនអាចទុកបានទេបាទនេះសត្វតែកន្លែងគ្របបើកន្លែងនេះអត់មានត្រីទេបាទនេះខ្ញុំនឹងធ្វើការស្ដារវាចោលដើម្បីឲ្យលូរបស់យើងនឹងវាស្ងួត បាទវាត្រូវថ្ងៃវាស្ងួតល្អអញ្ចឹងទៅពេលថ្ងៃក្រោយគឺយើងធ្វើការដាក់ត្រីបាទធ្វើការដាក់ត្រីចូលបាទបងប្អូនអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយមួយវិញទៀតបើសិនជាបងប្អូនចង់បានស្លឹកឆាត់ទុំជ្រុះបាទលាងស្អាតហាស្ងួតដើមមកខ្ញុំផ្ទាល់បងប្អូនអញ្ចឹងម្សិលមិញហ្នឹងធ្វើការហាលហើយបាទវាស្ងួតហើយដាក់ថង់គឺបាន10ថង់ទេបាទមិនមែនច្រើនទេមានតែប្រហែល10ថង់ទេអញ្ចឹងចំពោះបងប្អូនដែលរវល់ការងារអាចពិចារណាក្នុងការទិញស្លឹកឆាត់នេះយកទៅប្រើបានយើងទិញម្ដងយើងអាចប្រើបានកន្លះឆ្នាំទៅមួយឆ្នាំអញ្ចឹងណាបងប្អូនហើយយើងចំណាយតិចបាទចំណេញពេលវេលាបាទយើងមិនបាច់ទៅចំណាយពេលបាទទៅដើររើជីកាត់ថ្ងៃបាទកាត់ដីហុយបាទស្ទះចរាចរណ៍អីទេអញ្ចឹងបងប្អូនទិញម្ដងអាចប្រើបានកន្លះឆ្នាំទៅមួយឆ្នាំគឺងាយស្រួលបាទបងប្អូនអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងបាទអរគុណជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយ។